ព្រៃមិត្តជាទីមេត្រីអ្នកជំងឺកូវីដ-19ម្នាក់ទៀតហើយជាមន្ត្រីនគរបាលចរាចរណ៍នៅរាជធានីភ្នំពេញបានស្លាប់បាត់បង់ជីវិតនៅក្នុងមន្ទីរពេទ្យរុស្ស៊ីក្នុងវ័យ56ឆ្នាំរដ្ឋលេខាធិការក្រសួងសុខាភិបាលលោកស្រីយុសម្បត្តិបានថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងនៅព្រឹកថ្ងៃទី26ខែមិថុនាឆ្នាំ2021នេះថា អ្នកជំងឺកូវីដ-19ម្នាក់ទៀតហើយគឺជាមន្ត្រីនគរបាលចរាចរណ៍នៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដែលមានឈ្មោះថាថនចន្ទធឿនអាយុ53ឆ្នាំមានស្រុកកំណើតនៅភូមិក្តីចាស់ឃុំព្រែកលួងស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលអ្នកជំងឺកូវីដ-19រូបនេះបានចូលទៅមន្ទីរពេទ្យរុស្ស៊ីនៅវេលាម៉ោង 3:30 នាទីនៅថ្ងៃទី23ខែមិនិនាឆ្នាំ2021នេះដោយស្ថិតក្នុងវិបត្តិផ្លូវដង្ហើមធ្ងន់ធ្ងរកែងបេះដូងនិងបាត់
ចាននេះគឺជាដំណឹងដ៏សោកសៅទៀតហើយថ្ងៃនេះអ្នកជំងឺកូវីដ-19មួយរូបទៀតហើយបានទទួលមរណភាពដោយសារតែជំងឺដល់កាយសាហាវកូវីដ-19នេះហើយអ្វីដែលគួរឲ្យព្រួយបារម្ភទៀតនោះបុរសដែលស្លាប់ដោយសារកូវីដ-19ថ្ងៃនេះគាត់មានវ័យ55ឆ្នាំហើយមិនដឹងថាខ្លួនមានផ្ទុកកូវីដ-19ឡើយ បានចូលទៅមន្ទីរពេទ្យរុស្ស៊ីនៅព្រលឹមម៉ោង3:30នឹង30នាទីថ្ងៃទី23ដោយស្ថានភាពជំងឺរបស់គាត់គឺស្ថិតក្នុងវិបត្តិផ្លូវដង្ហើមធ្ងន់ធ្ងរកាំងបេះដូងនិងបាត់បង់ស្មារតីដោយជាករណីសង្ស័យទៅក្រុមគ្រូពេទ្យបានយកសំណាក់ទៅពិនិត្យទើបដឹងថាបុរសខាងលើបានទទួលមរណភាពដោយសារតែវីរុសកូវីដ-19ដូច្នេះហើយមិនដឹងថាអ្នកណាខ្លះបានប៉ះពាល់ផ្ទាល់និងដោយប្រយោលជាមួយរូបលោកខ្លះនោះឡើយ ហើយលោកក៏មិនដឹងថាឆ្លងមកពីខាងណាដែរនេះគឺជារឿងមួយដែលបារម្ភជាខ្លាំងកាន់តែធ្វើឲ្យកំណើនអ្នកកើតកូវីដនៅកម្ពុជាច្រើនឡើងហើយករណីស្លាប់ក៏បន្តរកឃើញស្ទើរតែរាល់ថ្ងៃផងដែរគិតមកត្រឹមថ្ងៃនេះអ្នកជំងឺកូវីដ-19បានទទួលមរណភាពចំនួន8នាក់ហើយ មានអាយុ50ឆ្នាំ62ឆ្នាំ46ឆ្នាំ នឹងអាយុ 75ឆ្នាំ 62ឆ្នាំ 38ឆ្នាំ 43ឆ្នាំ និងលោកពូចុងក្រោយអាយុ 55ឆ្នាំ COVID-19 មិនរើសវ័យឡើយឆ្លងមិនរើសមុងឆ្លងមិនរើសអាយុសម្លាប់ក៏មិនរើសអាយុដែរសូមបងប្អូនកុំធ្វេសប្រហែសឲ្យសោះ ការស្លាប់ដោយសារកូវីដ-19ពិតជាគួរឲ្យអាណោចអាធ័មខ្លាំងណាស់គ្មានសាច់ញាតិបងប្អូនណាអាចឃើញមុខជាលើកចុងក្រោយបានឡើយចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា